នៅនេះណាគ្រូពេលដើរឡើងយើងឆ្លវាចេះជួយ ឥឡូវកងសាក់បន្លែងចេះជ្រុលឲ្យងើបឈរមើលងើបឈរ ងើបឈរមើលក៏បានដែរ ឈរ ឈរ បា កាត់ជាងអាហ្នឹងមើលកុំទប់បាច់ អត់ទេអានេះទៅផង3វាជាទាញឡើងនេះ តែពេលកងឈរនៅផ្ទះរៀងនឹងបានយូរអត់ នឹងយូរដល់ណាគ្រូ តែគ្រាន់ថាពេលឈរយូរវាទុនទៅកងហ៎ បាទវាដើរឡើងយើងជ្រុលវាចេះជួយ ចាចាកងសម្រាប់ណានៅខ្សោយជាកង បាទ អត់ទាន់សាច់ដុំក៏វាអត់ទាន់ឡើងអស់ដែរវានៅអត់ទាន់ស្រួលច្រើន គឺដើរខ្ញុំ សម្រាប់ទីតាំងព្យាបាលគឺនៅទល់មុខផ្សារហេងលីផ្លូវ271ផ្ទះលេខ 322M សង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញសម្រាប់បងប្អូនដែលចង់មកព្យាបាលគឺអាចមកដល់ទីតាំងបានគឺទីតាំងនៅភ្នំពេញផ្លូវទល់មុខផ្សារហេងលីផ្លូវ271ផ្ទះ 322M ចាសសូមអរគុណនិងសូមគោរពលា ដាក់លីវាត្រង់ដំវាឲ្យបាក់ស្អឹងខ្ទេចទៅត្រង់បាទ ប៉ុណ្ណឹងណាកងតែឈរនៅផ្ទះដើរអីរៀងបានយូរ ដើរដើរបានច្រើនហើយតែ រៀងបានច្រើនឥឡូវ យើងយើងនេះអាកជើងនេះយើងចំកជើងនេះ។